ឡូវខ្លាញ់ត្រីរហូតខ្លាញ់ត្រីយើងញ៉ាំរហូតយ៉ាងណាយើងញ៉ាំមកជីវិតអត់បញ្ហាទេព្រោះដូចយើងញ៉ាំត្រីខ្ញុំនិយាយឥឡូវនេះដដែលណាញ៉ាំខ្លាញ់ត្រីដូចយើងញ៉ាំត្រីទេតែបើយើងនៅទន្លេសាបត្រីយើងល្អទេយើងញ៉ាំរាល់ថ្ងៃមិនបាច់ញ៉ាំថ្នាំខ្លាញ់ត្រីក៏បានដែរបើថ្ងៃនេះក៏ត្រីប្រាសឡំជូរត្រីប្រាណាស្អែកទៅត្រីប្រាអាំងស្អែកទៅត្រីដែងខាងស្អែកទៅត្រីតែទីសមុខខ្លាញ់ច្រើនត្រីក៏សមុខមានខ្លាញ់ដែរប៉ុន្តែវាតិចនឹងច្រើនទៅត្រីរស់វាខ្លាញ់តិចត្រីសែលមិនវាខ្លាញ់ច្រើនឯស្អែកចេះបងប្អូនលោកបងប្អូននិយាយពីខ្លាញ់សែលមិនបើយើងទិញតែមូលមកវាខ្លាញ់ពោះវាសមុខខ្លាញ់ច្រើនណាតែបើយើងសាច់វាបងប្អូនដែលស្គាល់ថាខ្លាញ់សាច់គោយើងវាមានតែខ្លាញ់ពីតែទីប្រឡងប្រឡងពីសាច់ជុំ3ជាន់នេះអាវ៉េតយូអាខ្លាញ់គោអញ្ចឹងក៏អញ្ចឹងដែរតែអាខ្លាញ់ត្រី7បើយើងកាត់ជាជាយើងញ៉ាំឆៅឃើញហ៎អាសសកលុកលុនោះអាខ្លាញ់ទេអញ្ចឹងអា7ទៅសម្បុកខ្លាញ់ទឹកជាងស្ត្រីទាំងអស់អញ្ចឹងគេយកអាខ្លាញ់នោះមកដាក់ឲ្យយើងលេបទេតែគេយកខ្លាញ់ចេញដែរខ្ញុំចម្លែកមួយមិនថ្ងៃមួយចេះនិយាយរឿងនេះលេងពួកម៉ាឡេនោះមករត់ទីណាខ្លាញ់ត្រីណាដែលមានក្លិនខ្លាញ់ត្រីទៅវិញពួកវាថោខ្ញុំចង់សឡប់ខ្ញុំដាក់គេគ្មានទេស្រុកនេះគេគ្មានចង់ញ៉ាំទេតែលក់អាខ្លាញ់ត្រីមានខ្លាំងខ្លាំងគ្នាអាណាលក់ដាច់ទេគាត់ថាហេចង់ទិញអាហ្នឹងហេពួកម៉ាឡេខ្លាំងហ្នឹងមកជំនួសទៅកណាញ់ស្វិតជាងអីទៀតតថ្លៃដូចអីចឹងខ្ញុំថាអត់មានទេម្ចាស់ថ្លៃអើយពួកខ្ញុំថាអត់ទេមួយណាថាអត់ឯងអ្នកឯងចង់ចង់តរណាក៏គ្មានទេអូស្ត្រាលីគេគ្នាអាណាចង់ទិញត្រីខ្លាំងត្រីលេបធំខ្លាំងត្រីលេបទៅចង់ក្អួតបន្តិចខ្លាំងបាទនិយាយបោករឿងខ្ញុំមកវិញគឺថាបងប្អូនទៅថែរក្សាសុខខ្លាញ់ត្រីយើងញ៉ាំជំនួសត្រីទេខ្ញុំនិយាយបន្តិចទៅដល់រឿងប៉ិតប្រកបពេលខ្ញុំចេញពីមហាវិទ្យាល័យសុខសាសគេមាន project ឲ្យយើងធ្វើកាឡា thesis យ៉ាងតែសិនសក្ដីហត់តែសិនពួកខ្ញុំក៏ដូចគ្នាដែរមួយមួយទៅធ្វើពីរអ្នកក៏បានម្នាក់ក៏បានព្រោះខ្ញុំធ្វើម្នាក់ឯងមកខ្ញុំអត់ចង់ចូលជាមួយគេទេកុំអត់ប្រមាថខ្ញុំធ្វើតែម្នាក់ឯងពេលនឹងជាលើកទី1នៅក្នុងសិក្សាមហាវិទ្យាល័យសុខសាសនេះគេចង់ឲ្យយើងរកទាំងអស់គេឲ្យប្រធានបទច្រើនណាស់ពេលក្នុងនេះខ្ញុំមើលទៅមួយគេនិយាយពីខ្លាញ់ត្រី fish oil ខ្ញុំសាច់ខ្ញុំនិយាយត្រង់ឆ្នាំពេលខ្ញុំចេញឆ្នាំ1986ចុង81នេះដែលខ្ញុំចប់សាកលវិទ្យាល័យមហាវិទ្យាល័យសុខសាស្ត្រ86 87 86នេះគឺនៅសាលាឡើយចុងត្រូវធ្វើ thesis assignment នឹងដើម្បីបញ្ចប់នៅ bachelor pharmacy យើងត្រូវធ្វើអានោះឲ្យគេមើលគេមើលមួយយើងត្រូវស្រាវជ្រាវអ្វីទាំងអស់ខ្ញុំនិយាយប្រាប់ឲ្យត្រង់ទៅចុះខ្ញុំអ្នកស្រាវជ្រាវនឹងមួយមកប្រធានបទទាំងអស់គេថាពីរអ្នកខ្ញុំតែម្នាក់ឯងគេ omega 3 fish oil ខ្ញុំនិយាយតារារឿងទាំងអស់ពេលចប់ហើយបងប្អូនសួរថាខ្លាញ់ត្រីញ៉ាំរហូតបានមិនខ្ញុំនិយាយរឿងតិចចុះពួកខ្ញុំថ្ងៃក្រោយបានមានពេលនិយាយក៏បាត់ចោលហើយចង់ឲ្យបងប្អូនស្ដាប់រឿង complaint នេះរឿងពិតប្រាកដណាបងប្អូនខ្ញុំធ្វើក៏ធ្វើ assignment របស់ខ្ញុំគឺថានឹងខ្លាញ់ត្រី omega 3ខ្ញុំសិក្សាតាំងពីពួក Eskimo បងប្អូនស្គាល់ជនជាតិ Eskimo នៅសមុទ្រតកខាងជើងខ្ញុំស្រាវជ្រាវខ្ទេចខ្ទួរអស់ Eskimo នឹងស្អីខ្លះវារស់របៀបម៉េចនៅសមុទ្រតកឬម៉េចវាញ៉ាំឈប់ចុកបែបម៉េចទាំងអស់ហើយបានមើលប្រជាជនយើងតាំងពីប្រទេសអាស៊ីប្រទេសធ្រុបផ្សេងផ្សេងដែលញ៉ាំត្រីតែខ្លាញ់ត្រីទៅវិញត្រីណាដែលសម្បូរខ្លាំងច្រើនចឹងមកខ្ញុំនៅចាំប្រទេសយើងត្រីប្រាត្រីអីវាសម្បូរខ្លាំងហ្នឹងបងប្អូននិយាយតែត្រីដែលល្អនេះបងប្អូនមានត្រីនៅចំកន្លែងធ្លុបមានតគុណពីលើណាអាហ្នឹងអត់ការទេត្រីដៃទេណាត្រីដៃពីរកន្លែងធម្មជាតិណាបើចំចំតាមច្បាប់នៃប្រទេសនេះចំតាមត្រូវរបស់គេត្រីសែនហ្នឹងក៏គេចំដែរណា
នេះខ្ញុំសើចជឿទៅនិយាយពីរឿងអាខ្លីទៅចាំចឹងវិញទៅព្រោះចម្លើយពីមួយឆ្នាំអានឹងអាសាយមិនខ្ញុំប្រហែលខែមិនហើយខ្ញុំឃើញជនជាតិអេស្គីម៉ូអត់មានរោគបេះដូងទេអត់មានរោគលើឈាមទេអត់មានរោគកាំងបេះដូងទេអត់មានរោគបេះដូងដែរអត់ស្មើសម្បត្តិរឿងអ្វីយ៉ាងម៉េចខ្ញុំតាក់ទងរឿងឯនេះរឿងខែត្រីមិនដោយសារតែពួកនឹងញ៉ាំត្រីរាល់សប្តាហ៍គ្មានអីត្រីញ៉ាំក្រៅពីត្រីសែលមិនទេដូចខ្លាឃ្មុំនៅសមុទ្រទឹកកកខាងត្បូងជើងយ៉ាងម៉េចណោះពូវាស៊ីតើត្រីសែលមិននឹងឯងហូសែលមិនវារាប់លានមួយឆ្នាំឆ្នាំកាលណាដល់ពេលវាត្រូវការតែបង្កើតកូនវាត្រូវហែលបច្ច្រាស់ទឹកទៅទឹកសាបទៅកន្លែងមិននិយាយវិញឆ្ងាយទៀតខ្ញុំតែអញ្ចឹងវិញឆ្ងាយទៀតអញ្ចឹងឃើញពួកនឹងយ៉ាងម៉េចបានចេះឈាមវារាវជាងធម្មតាឈាមវាបងខ្ញុំនិយាយពីរឿងកាលណាញ៉ាំផ្លែងតែច្រើនឈាមវារាវជាងធម្មតាដោយសារឈាមរាវជាងធម្មតានឹងបានវាអត់សូវមានរោគបេះដូងកាំងបេះដូងអីបងប្អូនយល់ទេណានិយាយតែប៉ុណ្្នឹងបានអានឹងគេអូមេហ្គា3ជាលើកទី1ដែលខ្ញុំស្រាវជ្រាវហើយសំភោសាររឿងខ្ទេចខ្ទួយមួយថ្ងៃមួយថ្ងៃទៅតបណ្ណាល័យតរោរោចុះកាលនោះអត់សូវតមានឡើយឆ្នាំ1986បងប្អូនអឺបាទបងតាក់6ត្រង់ជាឋានចុងបញ្ចប់ដែលខ្ញុំចប់សកលសមាសមហាវិទ្យាល័យសាស្ត្របាត់ចលោហ្វាមស៊ីខ្ញុំស្រាវជ្រាវខ្ទេចខ្ទួយអត់មានឯកសារប៉ុន្មានចំនួនហ្នឹងប៉ុន្តែមានកប៉ិចកប៉ុកនេះកប៉ិចកប៉ុកនឹងទីផ្សំទៅបានរឿងមួយទៅចុងបញ្ចប់បានជាប់មកគេដែរដោយសារតែច្បាស់ជាពិសេសឯកសារច្រើនជាងគេពូជនជាតិអេស្គីម៉ូរបស់នៅសមុទ្រតកខាងជើងហ្នឹងឯងអានឹងចប់អូមេហ្គា3នឹងមកចេះតែគេស្រាវជ្រាវបណ្ដាប្រើមកឥឡូវទឹកដោះគោក៏មានអូមេហ្គា3ណាបើគេហៅស៊េរីលក៏មានអូមេហ្គា3ស្អីទៅបាទអានឹងមកបញ្ហាហ្នឹងហើយរឿងខ្លះគេសួរយ៉ាងនេះរឿងលេងមកទៀតគេថាពួកម៉ាក់ពេលឯងគេស្គាល់ឯងច្រើនមែននៅហ្វាមស៊ីកាលចំនួនឯងហ្នឹងខ្ញុំថាខ្ញុំល្បីតែខុសទៅនិយាយលេងឬកំ plaign បញ្ចប់ទៅចុះនេះកំ plaign នេះពិតណាប្រាប់ត្រង់ខ្ញុំល្បីអញ្ចេះឆ្នាំទី1នៅមហាវិទ្យាល័យសតសាសនានៅម៉ែលប៊ននេះខ្ញុំមកវាចុះមកពេលខ្លីពេកខ្ញុំចប់បញ្ចប់សិក្សាក៏ពេលខ្លីធ្វើការពេញធីលីងអត់ទៅឈីរលយុគពេលថ្ងៃទៅសាលាអត់ដឹងថ្ងៃទៅយុគទេណាហើយអញ្ចឹងក៏ដល់ចូលមហាវិទ្យាល័យសតសាសយ៉ាងនេះអត់ដឹងអាដេឡាយសេវិញហ្មងទេបងប្អូននាឡិកាវាភ្លេចទេហើយអត់សូវដឹងមកនេះចំនួននេះនិយាយត្រង់ជូនអីពីថ្ងៃក្រោយបានដឹងតែគេដូរមកណាតោះយើងធ្វើការរំចាក់បានយើងបែរគេរំលឹកយើងតាដល់ទៅទៅរៀនមហាវិទ្យាល័យសតសាឆ្នាំទី1ជាមួយមិត្តភ័ក្តិមកពីម៉ាឡេទៀតពីរនាក់ហ្នឹងហើយនៅកន្ទប់ជាមួយគ្នាព្រោះតែអត់មានលុយជួលទេហ្នឹងយើងជួលតែមួយតែហ្នឹងវាមានតែពីរកន្ទប់តែទុយទុយនៅចិត្តមហាវិទ្យាល័យណាអាមែនមិនសកលវិទ្យាល័យមែនមិនកន្ទប់ហ្នឹងជាអ៊ីតមែនតើដាក់ទឹកក្រែបានតែពីទូទួយចប់បាទអត់មានកន្លែងអង្គុយរៀនឯងឡើយរៀនគេថាអង្គុយចុងក្រែមួយអំអ្នកទៅអង្គុយក្រៅទៅអង្គុយក្រៅដាក់កូនតុកមួយអង្គុយរៀនហើយមួយថ្ងៃថ្ងៃរៀនហ្នឹងឯងចិត្តប្រឡងហ៎ដល់ថ្ងៃប្រឡងហ៎ហើយមួយឆ្នាំប្រឡងម្ដងឯងនិយាយលេងតែពិតប្រាកដណាស់ចំនួនខ្ញុំណាមួយឆ្នាំប្រឡងតែម្ដងអត់មានលើតែ3ខែម្ដង3ខែម្ដងអត់ទេអ្នកឯងពីដើមឆ្នាំដល់ចុងឆ្នាំប្រឡងម្ដងណៃធ្លាក់តែមុខក្រោយកណ្ក៏រៀនរបស់គេរីភីតគេហៅរីភីតឆ្នាំក្រោយណៃឆ្លាក់ម្ដងទៀតចេញសុខឥឡូវនេះអត់រៀនឆ្លាក់មួយមុខណៃរៀនតែមួយមុខពួកខ្ញុំអត់ទេហើយក៏រៀនទៅដល់ពេលទៅអបសុខ
គេយប់ឡើងមានចម្រៀងមួយចឹងគេថាមួយអាទិត្យគេមានគេហៅថាលេខ1ប្រហែលអាទិត្យណាមានមួយបាត់ហ្នឹងគេថាមួយអាទិត្យគេស្ដាប់មានតែពេលដល់ម៉ោងហ្នឹងអាយ៉ាគេស្ដាប់តែពីរនាក់ស្ដាប់តារៀនទៅមកស្ដាប់តាទិត្យបាត់ហ្នឹងគេហៅបាត់ថា Hello និយាយជ្រៀងដោយលោក Lionel Richie ណា Hello is you looking for is me you looking for I in your eye whatever ចូលចិត្តរបស់នោះវិញអតិថិជនក៏វិលមួយអតិថិជនក៏លេខមួយស្លាប់ហើយបាត់រយបាត់អត់ដឹង delay save វិញពេលប្រឡងថ្ងៃទី1គឺប្រឡងទី1ជិះកង់ទៅទាំងអស់គ្នាមិត្តភ័ក្ដិម៉ាឡេទៅដល់មុខសាលាជុំស្ងាត់មែនលោកហើយអត់មានអ្នកណាអញ្ចឹងឈរនៅនឹងឯងជជែកគ្នាលេងស្រាប់តែសាស្ត្រាចារ្យបង្រៀនមុខវិជ្ជា physiotherapy ហ្នឹងក៏ physiology ក៏ខ្ញុំហ្នឹងក៏ស្រាប់ចុះពីណៃធ្វើអីហ្នឹងខ្ញុំថាទៅចាំចូលប្រឡងអត់ឃើញដល់តាន់មកអញ្ចឹងគេអត់តាន់បើកកន្ទុកហាគេចូលប្រឡងមកមកហើយនៅក្នុងកន្ទុកហ៎តែឯងមិនទៅងប់ពួកខ្ញុំថាសញ្ញាមករត់ចូលកន្ទុកភ្លាមហ្មងមកចាស់ថ្លៃគេនៅពេញកន្ទុកកន្លែងប្រឡងចូលដល់អង្គុយប៉កមកអង្គុយប៉កដល់80ចំបាយចំ100ណាស់ហ្នឹងចាំទី1គេយកបាយ80បាយយក100ចំណងខ្ញុំចាំយកឡើង2-300ណាស់ម្ដងណាគួយប៉ក់ register មកជួបខ្ញុំភ្លាមណាឯងគេយឺតអូយខ្ញុំភ្លេចដូរមកពីអ្នកខ្ញុំណាខំហើយខ្ញុំយឺតមួយម៉ោងមករត់ពុកប្រឡងវា3ម៉ោងអូខំដល់ចប់ហើយគេហៅយើងទៅក្រទៀតគាត់ប្រាប់ពី register តែអ្នកឯងទៅជួបខ្ញុំទៅដល់លេងស្ដីឲ្យយើងមកមិនមែនជួយអនុយើងស្ដីយើងពីអ្នកហើយខ្ញុំអត់គប់ព្រួយថាម៉េចយថាកម្មយឺតខាត់មួយម៉ោងធ្លាក់ទៅក៏មិនដឹងថាម៉េចពួកម៉ាខ្ញុំឯងដែលយំសុំវងរីស្តាថាសុំឲ្យខ្ញុំថែមួយម៉ោងប្រឡងមកអត់ទេមើលឯងធ្លាក់រឿងឯងមើលឯងចប់គឺរឿងឯងប៉ុន្តែរឿងឯងគ្នាយំខ្ញុំនិយាយពីរឿងយំពេលដែលគ្នាចង់មករៀនអូស្ត្រាលីនេះបងប្រុសនិងគ្នាប្អូនប្រុសពីរនាក់ហ្នឹងបងប្រុសប្អូនប្រុសចង់មករៀននៅអូស្ត្រាលីបងចង់មកមុនទេចប់ខ្មែរសក់ខ្មៅយើងគេត្រូវបងមកមុនបងមកតាមក្រោយគេអត់ឲ្យបងអូននឹងណាដែលមិត្តភក្តិសម្លាញ់ចិត្តកតុកមួយគ្នាណាគ្នាចង់មកមុនប្រឆាំងមួយឪម៉ែម៉ែអូនថាណោះឲ្យបងទៅមុនអស់វាពួកម៉ាក់ខ្ញុំសន្យាថាវានឹងរៀនអត់បានបន្ទុកយ៉ាងច្រើនបង្ហាញឪម៉ែថាច្រើនជាងគេហេដល់វាខាត់មួយម៉ោងនេះគេអត់ឲ្យវាថែមមួយម៉ោងនេះវាត្រូវបន្ទុកតិចឯងម្ល៉េះអ៊ូម៉ៃវិញស្រីវាទេឯងបកាយឯងថាឯងបានទុច្រើនចុងចប់ទៅណាតាមទៅបងប្រុសវាមកតាមក្រោយឯងដល់មួយឆ្នាំពីរគាត់បានបានមកបានវារើទៅស៊ីដនីទៅវាទៅជានៅស៊ីដនីបញ្ចប់ចេញមហាវិទ្យាល័យស៊ីដនីទៅវិញណាហើយខ្ញុំនៅម៉ែប៊ុនដែរនិយាយវាយកមិនដាច់ចឹងហើយគ្រឿងបីរសាតែខ្ញុំទៅយឺទេហើយសំណាងដែរនិយាយទៅសំណាងចឹងមកក្នុងអត្តបទជាមួយខ្ញុំដាក់ឲ្យបងប្អូនមើលលេខអត្តបទដែលសកលវិទ្យាល័យមួយនេះទៅសេពីខ្ញុំហ្នឹងណាខ្ញុំរបីរសាខ្ញុំយឺល្បីមកសាលាហ្នឹងមហាវិទ្យាល័យសរសានហ្នឹងល្បីសាខ្ញុំយឺទេពោះចូលទៅពួកគេមើលខ្ញុំទាំងអស់គ្នាអ្នកណាមស្គាល់ឈ្មោះខ្ញុំ Richard ល្បីដោយសារខ្ញុំយឺបបាក់ប៉ុន្តែខ្ញុំប្រឡងជាប់ខាត់មួយម៉ោងគេ3ម៉ោងខ្ញុំ2ម៉ោងខ្ញុំប្រឡងជាប់អាហ្នឹងមកគេស្គាល់ខ្ញុំច្បាស់រហូតមកដល់ឡើងមិត្តភក្តិណាក៏ស្គាល់ខ្ញុំដែរចំនួនខ្ញុំហ្នឹងបងប្អូនចាំ84ណាគឺឡើងមកស្គាល់ខ្ញុំនឹងចាំវិញនិយាយរឿងកំសែងលេងរឿងពិតប្រកបរឿងពិតនេះ
ធ្លាក់3ដសតែយើងទៅយឺតមួយម៉ោងសពនេះវាដូរមកខែក្តៅវាដូរមកថែមមកមក8ទៅមក9ចប់អាខ្លួនឯងមក9គេមក10បាទតែយើងថាមក9បាទសូមបញ្ចប់ត្រឹមនេះហើយសូមអរគុណមកមានអីហោះខាងត្រីពូនញ៉ាំចុះបូលីងអីអត់បញ្ហាទេប៉ុន្តែយើងមើលគុណភាពដូចខ្ញុំជម្រាបហើយខាងត្រីបញ្ចប់ល្អមើលអុយ EPADHA ហើយតើបើប្រសិនជានៅប្រទេសអូស្ត្រាលីយើងតើវាមានអក្សរ OSL OSR អត់ OSL អត់ AUST ហើយ L ហើយលេខ number វាណាអានឹងទីចានគុណភាពល្អហើយព្រោះក្រសួងសុខាភិបាលគេទទួលស្គាល់ត្រូវយើងសូមច្បាប់ត្រឹមត្រូវហើយគេថាញ៉ាំទៅជាជំនួយរបស់យើងដល់មិនមានគ្រោះថ្នាក់យើងជាជំនួយមិនមែនព្យាបាលទេចាំពីសុខនេះមានចាស់មួយជំនួយមួយព្យាបាលបាទបងហើយយើងត្រូវការជំនួយចិននេះបាទចប់រឿងនឹងមួយសម្រួលនឹងមួយទៀតខុនថាលីអត់អួតទេលោកពូអញ្ចឹងឈឺក្បាលធម្មតាទេប្រហែលជាគិតច្រើនមុនប្រឡងឬស្អីយើងខ្ញុំមិនដឹងមូលហេតុច្រើនណាបងខុនថាលីហើយអត់ចាញ់ពលិទ្ធទេអត់ចាញ់ពលិទ្ធថ្ងៃឬពលិទ្ធភ្លើងអញ្ចឹងទេភាកច្រើនមិនមែនប្រកាំងទេដោយសារតែមូលហេតុអីផ្សេងផ្សេងទេឈឺក្បាលបងប្អូនថា tension ហេតុអីក៏ឈឺក្បាលឈឺក្បាលថ្ងៃណាមួយចង់និយាយវាមូលហេតុច្រើនខ្ញុំចង់និយាយជូនបើចង់ចែកបងប្អូនដាក់បន្តិចណាខ្ញុំមើលយកនេះខ្ញុំនឹងប្រវល់មើលថាតើបងប្អូនចង់និយាយប្រធានបទអតីតក្រោយអីខ្ញុំនិយាយប្រធានបទនឹងជូនបងប្អូនមកស្រួលខ្ញុំនិយាយដោយសារតែបងប្អូនមកទិញថ្នាំខ្ញុំច្រើនអំពីរោគថ្នាំជំនួយដូចខ្លាញ់ត្រីនិងគ្លូកូសាមីនអីថ្ងៃនេះបាទខ្ញុំយកលើប្រធានបទមកជួយជូនបងប្អូនណាហើយទឹកមុនខ្ញុំនិយាយពីរឿងកាល់ស្យូមនេះសាបងប្អូនថាចេះនិយាយរឿងពុកចឹងពុកចឹងពុកចឹងចង់ស្ដារស្អីស្អីណាបងខ្ញុំនិយាយពីកាល់ស្យូមនិងវីតាមីន D យ៉ាងចំអីយ៉ាគុណសម្បត្តិរបស់វីតាមីន D នឹងអីណាណាអានឹងទៅហើយបន្តអត់ទឹកខ្ញុំមិនដឹងអីបាទខ្ញុំសួរបងប្អូនចង់បានអីខ្ញុំមានច្រើនចង់ដឹងអំពីរោគកាពះវិញទៀតខ្ញុំនិយាយទៀតតលីកាពះជាកាពះអង្គមេហាមហារីកាពះអីណាខ្ញុំនិយាយបានទៀតមិនចង់ចេះភើចេះអីណាតែកាស៊ីច្រើនបថយមិនអីណាមហូបហាមមិនខ្ញុំចង់មិនចង់ណាខ្ញុំស៊ីសោកបងប្អូនខ្លះសោកខ្ញុំនឹកយកហើយអត់ចង់ដឹងទៀតទេមកហើយនេះណាបុលីអេប្រពូស70 Rostor ទេវតាថេរសាលោកពូយុសុខមកសាធុអរគុណបុលីអេបើថាបានអាយុវិញចេះជួយទៅទៀតខ្ញុំនិយាយត្រង់អស់កម្លាំងមិនក្តៅតែខ្ញុំមុខ iPad ខ្ញុំគឺខ្ញុំមានកម្លាំងមកមានកម្លាំងមានន័យតែខ្ញុំអាចចែករំលែកសុខភាពជូនបងប្អូនទាំងអស់ខ្ញុំនិយាយលេងបន្តិចទៀតទៅចាំមុនបញ្ចប់យប់នេះអាយុបន្តិចទៅចាស់ដូចជាហត់មិនក្តៅខ្ញុំតែមានចិត្តយ៉ាងខ្លាំងខ្លាចង់ជួយបងប្អូនមានមូលហេតុពីរទី1ពេលតែខ្ញុំទៅប្រទេសខ្មែរ2014 2014ឆ្នាំ2014អង្គការសហប្រជាជាតិផ្នែកសុខភាព WHO World Health Organization បានអញ្ជើញខ្ញុំទៅខ្ញុំចាប់ផ្ដើមនិយាយលេងបន្តិចពីរឿងប្រវត្តិខ្ញុំណាអញ្ជើញខ្ញុំទៅកែប្រែផ្នែកសុខាភិបាលខាង Pharmacy នៅប្រទេសខ្មែរយើងគឺប្រធានអង្គការសហប្រជាជាតិ WHO គឺនៅប្រទេសខ្មែរយើងពេលនោះគេទូតមកអាស៊ីគឺថាមកអាស៊ីកាលនោះខ្ញុំចាំដូចគេខ្ញុំនិយាយត្រង់2014ខ្ញុំទៅសុខាភិបាលទី1ខ្ញុំទៅ2013គ្រួសារមួយគ្រួសារខ្ញុំជាមួយគ្រួសារបងប្អូនខ្ញុំទៅសុខយើងដូចជាប្រទេសថ្មីចេះពួកខ្លប់នៅក្នុងឆ្នាំ1975មុនប៉ុលពតចូលណាវាជាកន្លែងមួយចាំមកទល់ទៅថ្ងៃនេះអត់មានភ្លេចកន្លែងច្រើនរហូតណាសាថ្មីសាចាំមិនចាំទាំងអស់គីឡូលេខ4គីឡូលេខ1ចាំតែឥឡូវនេះពេលដល់2013ទៅនេះម្ចាស់ខ្លាចដូចជាប្រទេសថ្មីចេះតែម្ដងព្រមភើបឡើងស្តុកទឹកផ្នែកនិយាយប្រាប់ថោកពួកយើងមិន
មិនដែលបានជួបប្រទេសយើងយូរពេកហ្នឹងតាំងពី2079ដែលរត់ចេញពីប៉ុលពតមកពេលដែលទៅហ្នឹងប្រធានអង្គការអន្តរជាតិដែរទៅក្នុងការក្រោមឆ័ត្ររបស់ WHO ហ្នឹងគឺលោកឈ្មោះ Jason Jackson John Jackson គាត់ជាអ្នករាប់អានខ្ញុំគាត់ពេលខ្ញុំតែចេញថ្មីថ្មីមិនទាន់ចប់នៅឡើយក៏ដូចជួបគាត់គាត់រាប់អានខ្ញុំនោះឡាការរាប់អានទៅជារាប់អានគាត់ជាមាន pharmacy បារាយហើយគាត់មិនទាន់បង្រៀននៅឡើយគាត់នឹងបន្តមកគាត់ទៅជាប្រធានគេហៅប្រធានគេហៅថា International Pharmaceutical Federation គាត់ណា International Pharmaceutical Federation គាត់គាត់ជាខ្ញុំទៅក្នុងនាមអង្គការសហជីវជាតិហើយគាត់មានទៅប្រធាន2មានមួយទៀត Pacific South Pacific សៃមួយទៀត Pharmaceutical នេះគាត់ជួយខ្ញុំគាត់ជួយខ្ញុំទៅគាត់ទៅមកខ្ញុំទៅថតវីដេអូអីពី Pharmacy ខ្ញុំដែលខ្ញុំចាក់មើលម្ដងដែរបងប្អូនមិនបានឃើញខ្ញុំចាក់វីដេអូលំដងទៀតហ្នឹងទៅក្នុងនាមថា3ថ្ងៃហ្នឹងជួយបង្រៀនឯងស្វែងទៅមកសុខថ្មីឲ្យយល់ថាត្រូវធ្វើមិនកែប្រែក្នុងការជួនឆ្នាំប្រជាជនយើងអសតការីគួរតែនៅ Pharmacy ត្រូវទុកដាក់ឆ្នាំរបៀបម៉េចត្រូវថាមានមិនសិនសិទ្ធិជាក់វាម៉េចត្រូវកត់ត្រាទុកឆ្នាំផុតថ្ងៃអីថ្ងៃមិនមានគ្រោះថ្នាក់ដល់ប្រជាជនទីកត់ត្រូវការរីកាទៅសុខាភិបាលម៉េចក៏សុខនេះមិនមានអង្គការច្រើនណាមានបញ្ហាអីទាស់ទាំងត្រូវរីកាដូចខ្ញុំឡាប៉ុនរីកាទៀតខ្មែរយើងម្នាក់ញ៉ាំអាឡូភីរ៉ុនសពទៅចេញគាត់ថាខ្ញុំឃើញដល់ភ្លៀងពុតនឹងភ្នាក់មកមុខគាត់ខ្មៅដូចយើងខាខូចកលៀននឹងខូចផ្លើមទៀតតែខ្ញុំគាត់មើលផ្សេងមកគាត់ថាគឺងាកស្មៃគាត់តិចខ្ញុំដឹងមកខ្ញុំថាចំតោះអលុភិរណពុះក្នុងមួយជីវិតខ្ញុំមានដូចតែមានតែ2ដងឬ3ដងខ្ញុំជួបមួយជីវិតខ្ញុំ40បាត់ផ្លៃឆ្នាំជាសុខការអីពួកតែអរិឆ្នាំរបស់សុខការក៏ឆ្នាំថាចំមិនខ្ញុំដឹងខ្ញុំថាខ្ញុំជួបប្រទេសនេះនៅណាឯត្រូវប្រយ័ត្នមិនទៅនឹងក្នុងការកែប្រែអញ្ចឹងហើយយើងត្រូវការលេខាបាទរបស់ខ្ញុំទៅនឹងពេលនឹងអង្គការសហជីវជាតិប្រធានធំជួបខ្ញុំដល់ផ្លូវសំណាក់មួយឲ្យខ្ញុំទៅជួបនឹងហូតែលមួយនៅហូតែលអីនិយាយត្រង់អត់ចាំឈ្មោះទៀតល្អគាត់ទៅអង្គុយជុំញ៉ាំកាហ្វេ3នាក់តាលោកចេក John Jackson លោកប្រធានអង្គការសហជីវជាតិអាស៊ីនឹងប្រចាំអាស៊ីខាងផ្នែកសុខភាពនឹងជាមួយខ្ញុំតែ3នាក់ជិតគ្នាគាត់អង្វរគាត់ខ្ញុំ3ខែអញ្ជើញមកសុខខ្មែរម្ដងដើម្បីជួយឲ្យយោបល់ផ្នែកខាង Pharmacy ឯងត្រូវធ្វើមិនកែប្រែបន្តិចម្ដងប្រភពទីប្រទេសថៃគេជឿនលឿនជាងគេមានប្រជុំរឿងរាល់ឆ្នាំអំពីផ្នែកខាង Pharmacy ហ្នឹងប្រទេសវៀតណាមក៏នៅឆ្ងាយយើងឆ្ងាយដែរណាតែប៉ុណ្ណឹងឯងតែខ្ញុំអត់បានទៅលំវល់ពេកមកហើយខ្ញុំក៏សម្រេចចិត្តទៅហើយបង្កផងក៏មានបញ្ហាផ្នែកសុខភាពគាត់បន្តិចក៏ប្រមូលខ្ញុំធ្វើវិធីសុខភាពក៏ខ្ញុំធ្វើដែរខ្ញុំធ្វើជាគ្រីបទូទៅតែខ្លីៗដាក់ក្នុង Pharmacy ហ្នឹងអញ្ចឹងទៅក៏បានដាក់អញ្ចឹងទៅហើយក៏ខ្ញុំមិនបានទៅ3ខែម្ដងដូចអង្គការសុខភាពចង់ឲ្យខ្ញុំជួយទៅណាខ្ញុំមកផាន់ទៅទៅគាត់ចេះតែទឿនខ្ញុំហើយលោក John Jackson ហ្នឹងក៏ពេលមួយដល់ពួកខ្ញុំទៅទទួលគាត់កូនស្រីខ្ញុំយូរឆ្នាំ7ឆ្នាំមុនហ្នឹងរៀនចប់ Pharmacy គាត់បានមេដាយមាសណាពួកមួយឆ្នាំលេខ1លេខ1នោះគេឲ្យមេដាយមាសមួយគេឲ្យមេដាយមាសមកសកលវិទ្យាល័យមួយមួយកាលណាបើយើង Pharmacy ពីឆ្នាំទី1ដល់ឆ្នាំទី4លេខ1រហូតឆ្នាំទី5គេនឹងប្រគល់មេដាយមាសយើងឲ្យគេហៅ Gold Medal Gold Medalist ខ្ញុំមានក្នុងនេះកញ្ចក់នេះខ្ញុំចង់ឲ្យដឹងបងប្អូនគាត់ក៏និយាយលេងខ្ញុំមកបើនិយាយវាផ្សាយឲ្យខ្ញុំហ្នឹងឯងមិនព្រមគោជួយទាំងតបរួច
ហើយខ្ញុំចូលគ្រូសាខ្ញុំលេងថានេះគ្រូសាខ្ញុំឲ្យទៅគាត់គាត់ថានៅតែទៅតាក់តងទីត្រូវទៅទៀតប៉ុន្តែខ្ញុំអត់ទៅក៏រឿងខ្ញុំឲ្យយកបល់អង្គការសាភីទេថាយើងគួរតែទិញរយោមួយទូទូទៅគោលរយោមួយថោកនេះចែកប្រជាជននៅក្រីក្រតាមជនបទទៅហើយក្រសួងសុខាភិបាលផ្សាយពីនីតិសុខភាពឲ្យប្រជាជនយើងអំពីសុខភាពទៅក៏ជាការល្អមួយតែក៏ខ្ញុំអត់ដឹងដែរទេហើយឬក៏មួយខ្ញុំបញ្យល់អំមួយទៀតដែរជួយរបស់អង្គការសហជីវជាតិប្រធាននឹងពួកអាស៊ីធំហ្នឹងបងប្អូនខ្ញុំនិយាយថាគាត់ដែលខាវមកអាស៊ីមែនទេទាំងជប៉ុនទាំងចិនទាំងកូរ៉េទាំងស្អីទាំងអស់ទាំងថៃទាំងឥណ្ឌាទាំងអីទាំងអស់ណាអាហ្នឹងមកទ្វីបហ្នឹងបងប្អូនធំហ្នឹងខ្ញុំចង់និយាយថាចាំនិយាយពីរឿងនេះដែលខ្ញុំទៅយកឯកសារមកបង្ហាញបងប្អូនតិចតែខ្ញុំនិយាយអីខ្លះ3ថ្ងៃហ្នឹងមករៀនខ្មែរយើងអីខ្លះហ្នឹងបងរៀនជាមួយគុណជនជាតិគេ3 4 5នាក់ទៀតណាបងប្អូនតែខ្ញុំម្នាក់តែខ្ញុំនិយាយជាអ្នកនិយាយជាងគេគឺខ្ញុំអ្នកបងនេះទៅគេក៏ជួយបន្ថែមបន្ថយឯងឬក៏គេគាត់តែជាជួយដូចថា support ខ្ញុំឯងទៅនិយាយបងប្អូនជួយយោបល់អង្គការសង្គមថាទិញ mobile phone ទៅកាលហ្នឹងបើកាលហ្នឹងឆ្នាំ2019ខ្ញុំនឹងថ្លៃម៉ាញ់ថាទិញថោកបំផុតចែកប្រជាជនក្រីក្រតាមជនបទទៅអង្គការសហគមន៍ជាតិចំណាយលុយទៅហើយឲ្យក្រសួងសុខាភិបាលផ្សាយទៅតាម Facebook ដូចធ្វើយើងឡើងចឹងណាតែខ្ញុំអត់ដឹងទេពីទោះដល់ខ្ញុំកម្របានទៅកាលពី Cambodia Division នឹងទីពេលនគរទេវខ្ញុំចេញចូលណាហើយនឹងតែប៉ុណ្ណឹងតែ2016 17មកបង្កប់ក៏នៅខ្លះជួយធ្វើកាលពីខ្ញុំទៅ clip play ក៏ចាប់ដើមធ្វើ clip ធំធំណាកន្លងមក5 6ទីណាបន្តមកទៀតក៏ថាដាក់ live ហ្នឹងចឹងទៅ SK Media ទៅក៏ line រហូតមកទៅសម័យនេះទៅអពង line ចឹងដោយសារតែ3សុខភាពរបស់ប្រជាជនយើងនៅប្រទេសខ្មែរនៅអូស្ត្រាលីតែធ្វើចឹងទៅហាក់ដូចជាដោយសារវិជ្ជាសាស្ត្រវិជ្ជាលឿនពេកពិភពលោកណាក៏ចង់ដឹងក៏ឃើញដែរមក share គ្នាទៅតែថ្ងៃនេះគេថាប៉ូលីបន្តែតែខ្ញុំថាគាត់ថាខ្ញុំនិយាយអតីតមុនប៉ូលីបន្តែយិតអតីតមុនតែខ្ញុំទៅស៊ីដនីអតីតមុនមួយទៀតណាគេដាក់ចូលក្នុង YouTube បាត់កាត់ខ្លីៗបាត់គេហៅថាអីគេហៅថាsuccess reveal បងប្អូនហើយបងប្អូនខ្មែរយើងមកចាំបង្ហាញខ្ញុំចឹងខ្លះបងប្អូនមកលីសុខខ្មែរក៏ចង់ជួបខ្ញុំគេថាអូឃើញនៅ YouTube ខ្ញុំចុះខ្ញុំមិនដែរ YouTube ប៉ុន្តែពួក YouTube គេទៅដាក់តែគេកាត់ខ្លីៗគេផ្សាយពាណិជ្ជកម្មរបស់បានលុយផ្សាយពាណិជ្ជកម្មបានលុយហើយបានគេនិយាយពីខ្ញុំបន្តិចពូលីបន្តែណាជួនខ្ញុំជួបលីបន្តែគេកាត់ជាកងកងហើយអត់ខ្វះងប់ចែកមួយនោះខ្ញុំគាត់ជាបងខ្ញុំខ្ញុំហៅគាត់ចែកទៅចាប់បន្តប្រកបមិនជាបងខ្ញុំប្រហែលគាត់បង្ហាញខ្ញុំថាជុំមិនឃើញគាត់គាត់មើលម្ដងពីរទៅរាល់ថ្ងៃចេញមករហូតឃើញថាលឹមសួរឯងឃើញតែលឹមសួរឯងជួយឯងពូនេះបន្តជួយលឹមសួរណាអូគេដាក់ YouTube រឿងនឹងចាញ់នេះបងខ្ញុំមកដល់សុខនីតិសុខភាពសុខឯងនេះគឺដើម្បីសុខភាពទាំងអស់គ្នាខ្មែរយើងជុំវិញពិភពលោក COVID គេសរសើរយើងដោយសារតែ social media នេះដែរដោយសារតែ Facebook ដែរខ្មែរយើងជុំវិញពិភពលោកគឺតែបានចាក់វ៉ាក់សាំងច្រើនជាងគេបំពុះខ្មែរយើងណាបងប្អូនមិនសោះគេបាទអញ្ចឹងខ្ញុំបញ្ចប់ទៅចុះ